ើវាអត់ធ្វើអីនេះខោក្នុងវានេះខោក្នុងប្រពន្ធខ្ញុំឯងខោក្នុងប្រពន្ធនៅឡើយនេះខ្ញុំខ្ញុំមិនអេក្បាលធោក៏ធោនៅនេះមិនខ្ញុំនេះខោស្លីបនៅក្រុមនេះមិនអេចូលមកកូនបងញ៉ាំមកឲ្យបងបងអាយអាយហើយមកឲ្យធ្វើចឹងគាត់មុនមកឲ្យហឹមថតមកខោស្លីបវានៅក្នុងក្រៅនេះណ៎វាអត់បានធ្វើស្អីមែនបងចាត់ទាំងទេបងអូមានបានស្រាប់ឯងនៅលើពូកនេះអត់ទេនៅលើពូកហ្មងដាក់ដាក់ដាក់ហ្នឹងឥឡូវឲ្យធ្នល់ហ្នឹងថតវីដេអូមិនជាប់ហ៎ថតក្រុមហ្នឹងក្រុមហ្នឹងទៅថតមកថតមកថតមកហឹមឃើញទេថតនេះខោក្នុងវាខ្ញុំមកឆៃទេប្រព្រឹត្តអីចឹងប្រព្រឹត្តអីនេះខោក្នុងនៅក្រុមហ្នឹងនេះខោក្នុងនៅក្រុមនេះអេដកម៉ែហើយទៅអញមិនបានដកទេថតមកតែញ៉េខោក្នុងនៅហ្នឹងដកចេញដកចេញទៅគេគាត់ណែដកចេញខ្ញុំអត់មានបានប៉ះពាល់ទេវាយឈរមើលហើយសាក់ស្អីដាក់ពីក្នុងយើងកន្លះឆ្នាំជាងហើយមកពីយកផងខ្លួនឯងហ៎សំជើញសំជើញថតខោក្នុងនៅក្រៅខ្ញុំអត់មានបានខ្ញុំទុំឈប់ហើយខ្ញុំឲ្យ2ខែធ្វើដល់ខ្ញុំអត់មានបានដោះទេគាត់បានដោះទេបងខ្ញុំបងបងគាត់ដោះឲ្យខ្ញុំអត់ដឹងទេដោះរឿងណាថតថត